អើបងប្អូនបងសំណាញ់បងត្រីក្នុងទឹកឥឡូវបងសំណាញ់លើគោកដឹងជាប់អីបងប្អូនចាំមើលអូជាប់ក្នុងសួស្តីបងប្អូនទាំងអស់គ្នាចង់ស្គាល់ខ្ញុំអត់ខ្ញុំចង់ស្គាល់អ្នកនរគ្នាអញ្ចឹងជួយចុច follow នឹងបេះដូង account TikTok របស់ខ្ញុំមួយដែលមានឈ្មោះថាចន្ទ្រា single អញ្ចឹងជួយចុចនឹង follow account TikTok របស់ខ្ញុំមួយផងណាអរគុណតាលេខ232ជាប់ ITE លេខតុក233ជាប់ ITE លេខតុក234នឹងឲ្យឆ្ងំលើប្រយលើម៉ែពេលមែនឲ្យតែឆាប់ទៅស្រីស្រីនឹងតែអត់លេងមានសង្សារអីចាស់និយាយថាចេះបើចាំញ៉ែគេប្រាប់ថាញ៉ែគេទៅបើចាំអូកាឡាយូវឯងនាំតែខាត់ពេលយូរឯងញ៉ែយូរហ្មងទៅធ្វើចាំថាអីBut she have this. If you're tired, tell him just close the eyes. នឹងចង់ប្រាប់ថាស្អែកថ្ងៃទី6ហ្នឹងខ្ញុំប្រគួតនៅបាយ័នមានអ្នកតមើអត់បើមានអ្នកតមើជួយខមមិនផងចាំជួបគ្នានៅហ្នឹងបាយ័នថ្ងៃទី6ពេលល្ងាចហ្នឹងម៉ោង7នេះបងប្អូនមកបាជីស្រែនៅជួបសាយ2កូនសាយហ្នឹងលើរត់លូតណាមួយបាត់ផ្អើលមួយនេះអត់ផ្អើលសុខសប្បាយไม่ตักไม่ตัก No เดี๋ยวล่ะจะไม่ตักมามาวุ้ยตักให้ปรามนาทีเตียปรามนาทีเตียอ้นอ้นมาอันนี้จะมวยเนี่ยชดชอบไปมาไม่ตักเลยชดชอบให้ No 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 ตาปรามนาทีเตียเตยเดือน No นับปรามนาทีเตียเตยอ้นตาลายสองปรามนาทีលៀបអើយអើយលៀបស្អាតដាក់ស្រស់ពន្លកកាននៅទួលកោកបាន13000អើយហេថៃហ្នឹង13000គេនឹងនិយាយស្រួលពោះស្អី13000ស្អីនិយាយចង់មើងងាយហីលូឯងមកសុងអត់មានស្រួយណាមួយទេហាមែនតានេះឯងវាធ្វើនេះធ្វើរមែកនេះណាអញទៅទិញយកក្តាសទៅទិញទៅយកប្រាក់ទៅទិញនេះណាโอ้ no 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 ចង់ឲ្យថាវីដេអូនេះសុំផ្ដាំទៅដល់អូនអូនណាដែលមានប្តីជាតកង់ឡានសុំអូនអូនយកអារម្មណ៍ពីប្តីខ្លះផងប្តីមានពេលណារកស្រីហាពីរម៉ាត់ស្រីបីម៉ាត់ស្រីប្តីរកទៅពេលញ៉ាំបាយគ្មានផងគួរយកអារម្មណ៍មួយនឹងផងនេះបងប្អូននេះនេះនេះចាំមើលមុខចោលលួយលឹកណាចាំបាទលឹកចេះបាត់រហូតនេះតែមើលមើលកំត់បងប្អូនកំត់កំត់កំត់អើបងបងធ្វើអីបងធ្វើអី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 សេលហ្វីទៅអូសេលហ្វីទូរស័ព្ទយ៉ាងសេលហ្វីកាតដែរអូអើបងចាំបាទលឹកចេះបាត់ហើយលឹកអាទូរស័ព្ទនៅផ្ទះបាត់ហើយបងអត់មានអត់មានទៅប៉ោះមកខ្ញុំទៅប៉ោះមកខ្ញុំទៅប៉ោះមកខ្ញុំគេចំណឹងបានហើយអត់ទេទៅប៉ោះបានបានសេលហ្វីណាអត់ទេសេលហ្វីណាទូរស័ព្ទយ៉ាងសេលហ្វីមិនកាត់ខ្ញុំភ្លេចចាំបាទអាលឹកចង់មកអាលឹកអញ្ចេះបាត់ហ៎ DJ Boom អញ្ចឹង DJ Boom អញ្ចឹងណាបងជាតៃអ
Oh my god, so funny. She have, get a handful. Have a look, how she does, do you see?